សួស្តីបងបងចាកាលពីម្សិលមិញខ្ញុំបានចូលទៅដល់ភូមិមួយដែលមានឈ្មោះថាភូមិត្រពាំងវែងនៅទីនោះគឺមានទឹកត្រពាំងមួយស្អាតមែនទែនបងបងណានៅពេលល្ងាចព្រះអាទិត្យចាំងមកជះមកលើផ្ទៃទឹកគឺថាស្អាតមែនទែនបងបងដូចពណ៌មាសអញ្ចឹងហើយបងបងណាដែលចង់បានចង់ស្គាល់ចង់ទៅលេងអាចទៅលេងបាននៅខាងក្រុងសំរោងខេត្តឧត្តរមានជ័យយើងណាបងបងគឺថាស្អាតមែនតើបងបងបើសិនជានៅខែទឹកស្រកវិញណាគឺថាមានវាលស្រែវាលស្រូវខៀវស្ងាត់មើលទៅស្រស់ស្រាយខ្លាំងមែនតើសូម្បីតែពួកខ្ញុំជិះកាត់ហ្នឹងអត់បានចូលលេងទេដោយសារតែជាប់បេសកកម្មបើសិនជាមានពេលស្ដាយមែនតើបងបងខ្ញុំអត់បានចូលលេងម្សិលមិញគឺថាល្ងាចហើយកញ្ញាប់មកផ្ទះវិញបើសិនជាបងបងអាចមានពេលចង់មកលេងអាចមកលេងបានណាបងបងគឺថាស្រស់ស្អាតមែនតើហើយរឿងម្ហូបអាហារគឺមានតូបលក់ម្ហូបអាហារនៅជិតនឹងមានលូពង្ហាគឺថាស្អាតមែនតើបងបងណា។